្យុះសានសាននៅតែបន្តមានឥទ្ធិពលលើកម្ពុជារហូតដល់ដើមខែកញ្ញាក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី31ខែសីហានេះបានឲ្យដឹងថាចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី2ខែកញ្ញាឆ្នាំ2024ព្យុះទី10ឈ្មោះសានសាននៅតែមានឥទ្ធិពលលើខ្យល់មូសុងនិរដីគ្របដណ្ដប់លើឈូងសមុទ្រថៃដែលបក់លើសមុទ្រអណ្ដាម៉ានខណៈសម្ពាធទាបគ្របដណ្ដប់ភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើកម្ពុជាក្រសួងព្យាករថាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពាយព្យមានល្បឿនមធ្យម 10.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 55% រីឯតំបន់កំពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពាយព្យមានល្បឿនមធ្យម6ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧដរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយករន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% ដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 11.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 35% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.00 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ